កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូគ្រាន់តែចង់នៅក្បែរភីរ៉ាហើយខ្ញុំចង់ឃើញស្នាមញញឹមរបស់ភីរ៉ាពេលដែលភីរ៉ាឈឺចាប់ខ្ញុំចង់ធ្វើជាអ្នកសម្រាលការឈឺចាប់របស់ភីរ៉ាពេលដែលភីរ៉ាយំខ្ញុំចង់ធ្វើជាអ្នកជួយទឹកភ្នែកលោកកុំចំណាយពេលមកលើខ្ញុំច្រើនពេកអីអត់ទេភីរ៉ាភារាជាមនុស្សសំខាន់របស់ខ្ញុំលោកកៃដេកមិនប្រខ្ញុំចង់សាពាក្យឌឺម្ដងតើអ្នកទាំងពីរចង់បានថាម៉េចយ៉ាង